ជិលមិនបានជាឯងក្បាលរឹងមិនហ่ะមិនបានឯងក្បាលរឹងម៉េចយើងហាមឯងធ្វើស្អីឯងធ្វើហ្នឹងអញ្ចឹងហ่ะអ្នកតែក្បាលរឹងហ่ะមិនជាខ្ញុំទេគឺម៉ែហ្នឹងហីខ្ញុំប្រាប់ម៉ាណយដងទៀតខ្ញុំហ่ะអត់ចង់ធ្វើប៉ែតអីគេហ្នឹងទេខ្ញុំចង់សម្រេចក្តីសម័យរបស់ខ្ញុំបាត់មាត់របស់ឯងភ្លាមណាសម្រេចក្តីសម័យឈួនលាប់ស្អីឯងហ่ะយើងប្រាប់ឯងឲ្យធ្វើស្អីឯងធ្វើហ្នឹងទៅឯងលឺយើងប្រាប់អត់ហ่ะខ្ញុំមិនរៀនខ្ញុំមិនរៀនតាមម៉ែឯងឯងរៀនហ่ะម៉ែម៉ែម៉ែលេងយ៉ាងណាលេងយ៉ាងឯងអានស្អីអ្ហាយើងសួរតើឯងអានស្អីបានចាយមកនិយាយសម្ដីបែបហ្នឹងជាមួយយើងអ្ហាអរិយតាចូលបន្តបន្តទៅខ្ញុំមកចូលថ្ងៃហ្នឹងយ៉ាងហើយណាក៏និយាយឲ្យដឹងគ្នាដែរខ្ញុំមិនចង់ធ្វើបែបអាស្អីគេហ្នឹងទេខ្ញុំចង់ខ្លាចជាតន្ត្រីក៏ខ្ញុំគាត់ដើរតាមក្តីសម័យខ្លួនឯងទៅឯងត្រូវតែរៀនឯងត្រូវតែរៀនតាមអីដែលយើងប្រាប់ឯងមានបាក់គ្រាប់ផ្នែកមើលបងឯងតែពីរនេះអត់ហ่ะយើងឲ្យធ្វើស្អីគឺយើងធ្វើហ្នឹងមិនក្បាលរឹងចែកដល់ចាយទេហើយឯងកុំសមាសម័យឲ្យសោះណាកុំសមាសម័យថាយើងមិនឲ្យឯងធ្វើអីតាមក្តីសម័យខ្លួនឯងឲ្យសោះណាម៉ែចាត់ចែងបានជីវិតពីរអ្នកបងរ៉ាននិងបងរ៉ាយឯងជីវិតខ្ញុំហ៎ខ្ញុំមិនព្រមដាច់ខាតខ្ញុំមានកូនដៃរបស់ខ្ញុំតើខ្ញុំហ៎មិនដូចបងរ៉ាឯងបងរ៉ាស្រឡាញ់ឯងមានធ្វើសុខចិត្តធ្វើតាមម៉ែបងរ៉ាក៏ដូចគ្នាស្រឡាញ់សង្សារខ្លួនឯងស្ទើរលេបតែចុះក្រោយមកព្រមតាមម៉ែមករៀបការប្រពន្ធតែម៉ែចាត់ចែងឲ្យខ្ញុំខកពីអ្នកគាត់ខ្ញុំមិនព្រមតាមម៉ែមនុស្សស្រីរងមួងតែងតែធ្វើជាគំរូបង្ហាញភាពតស៊ូនៅក្បែរខ្ញុំក្រុមស្ថានភាពទូលអអាក្រង់មិនដែលបាត់មុខទៅណាបារម្ភមើលថែរក្សាគុណគឺជាអ្នកម្ម្នាក់ដ៏អង្គជាក្នុងរូបទៀតហើយតបអីវ៉ាន់ណាឡងធំខ្ញុំស្មាតម៉ាក់នេះលក់តបចាប់ភួយតូចតាចតើតែមើលតម៉ាក់អាដូចជាហត់ហើយបងអ្នកតេញច្រើសឹងអីគ្មានស្អីត្រូវហត់ផងព្រោះមុខរបររាប់ឆ្នាំហើយខ្ញុំលឺបំរាថាម៉ាក់នេះលក់អីវ៉ាន់បងដុំយូរឆ្នាំហើយអញ្ចឹងប្រហែលជាម៉ាក់សល់ទ្រព្យច្រើនណាស់មែនទេម៉ាក់អោះខ្ញុំមានន័យថាបើសិនជាម៉ាក់មិនសល់ទ្រព្យច្រើនណាមិននឹងអាចចិញ្ចឹមកូនប្រុសទាំង3បានទៅខ្ញុំនេះឆ្លាញ់បងរ៉ាណាម៉ាក់
អញ្ចឹងទ្រព្យសម្បត្តិទាំងអស់ត្រូវតែបានលើបងរ៉ាមែនទេម៉ាក់ដោយសារតែបងរ៉ានេះជាកូនបងតែកូនបងត្រូវតែបានទ្រព្យសម្បត្តិច្រើនជាងកូនប្អូនអញ្ចឹងហើយមែនទេម៉ាក់ស្អីអ្នកបងខ្ញុំនិយាយអញ្ចឹងគឺដើម្បីតែបងឯងទេណាដោយសារតែបងឯងនេះជាកូនបងបងឯងត្រូវតែបានទ្រព្យសម្បត្តិច្រើនជាងគេអញ្ចឹងហើយទោះបីជាកូនទី2មានប្រពន្ធមុនក៏ដោយក៏បងឯងនេះជាកូនបងត្រូវតែបានទ្រព្យសម្បត្តិច្រើនជាងគេអញ្ចឹងហើយមែនទេម៉ាក់នៅទទួលភ្ញៀវឯងតែខ្លួនឯងទៅយើងគ្មានពេលវេលាមកអង្គុយស្ដាប់គេជីកឬជីកគោរឿងទ្រព្យសម្បត្តិយើងឯងវាខាត់ពេលវេលាយើងលក់ដូរស្អីអូនគួរនិយាយចឹងណាតែអូនធ្វើគ្រប់យ៉ាងនេះគឺដើម្បីតែបងឯងតែថាម៉ាក់បងឯងណាដូចជាមិនសូវចូលចិត្តអូនសោះម៉ាក់គាត់ហត់អញ្ចឹងឯងតែអូនឈុំនិយាយចឹងនឹងអូនសុំទោសលើក្រោយអូនលើហ៊ាននិយាយចឹងទៀតឯណាតែថាកបោបតែមិនចាញ់ថ្មីហ៎បងឯងជួយតែងអូនតិចមកណាណាណាស្រឡាញ់ត្រង់អាថាទីអីបានហ្នឹងតាស្រឡាញ់បងរាជាងគេហើយតើរៀនទៀតមានកាបន្តរៀនអូខ្ញុំទៅតែខ្ញុំទៅខ្លួនចង់ជំទោសទៅកាន់ Maiten តែខ្លួនធ្លាប់តមាត់ក្បាលរឹងណាស់ម៉ែអញ្ចឹងណាហើយមិនថ្ងៃនេះមិនថ្ងៃខ្លួនមេដាបេដាទេតែខ្លួនចង់ជឿទឹកទុតមួយទឹកគ្រូចគឺម៉ែអញ្ចឹងហើយអឺខ្លួនស្រឡាញ់ម៉ែរាល់ថ្ងៃហ្នឹងម៉ែណែហើយមកញុកញាក់ញុកញាក់ហ្នឹងចង់បានទីគេខ្ញុំចង់អីណាមកតែខ្ញុំមក400,000មកមកមកគុំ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 មកទៅលើកបានអញយកទុកកន្លែងដើមវិញទៅហើយចង់លុយហ្នឹងមកហើយយកលុយទៅអីខ្លៃគូស្រឡាញ់បងអស់ហើយហើយហើយសុំមកដល់សរសៃ400,000ម៉ៃហើយនឹងសថៃអីយីទៅលើកបានណាអីទាំងតែគាត់មកអូនយកមកអីមកចុះខ្លោមកយកណាយកមកអូខេអស់មកហើយ5,000ណែលុយ400,000មកឆ្ងល់ទេអានឹងលុយយើងឯងយកទៅទិញកតាមកឲ្យទៅប្រកាសក្រុមត្រីបានណាលុយហ្មងຕົកឲ្យយើងអ្នកចាត់ការអញ្ចឹងទីទៀតក្រុមត្រីរបស់យើងតែចេញមកឆាប់ឆាប់ហ្នឹងហើយអឺដឹងតែល្បីហីហើយយើងនឹងខ្លាចជាតារាចម្រៀងមកម៉ែខ្ញុំសុំនិយាយរឿងមួយនេះបន្តិចម៉ែ
មានរឿងអីក៏ឆាប់និយាយមកម៉ែប្រញាប់ទៅតុបកអណ້ອຍហារាយហងម៉ែក៏នឹងថាខ្ញុំមានសង្សារដែរហើយខ្ញុំសាញ់សង្សារខ្ញុំផងដែរខ្ញុំអាចការជាមួយអ្នកផ្សេងបានទេម៉ែយើងអត់ខ្វល់ទេយើងអត់ខ្វល់ថាឯងមានសង្សារឬក៏អត់ទេតែប្រពន្ធរបស់ឯងយើងជាអ្នកសម្រេចហើយបើសិនជាឯងអត់ចង់ឲ្យញ៉ៃញ៉ៃច្រើនទៅទៅសុំវាបាយទៅអត់ខ្ញុំបាយមិនម៉ែបើខ្ញុំស្រាញ់គេចង់អីណែអាឆ្លាញ់នឹងវាមកតាមក្រោយទេណាកូនសំវាក៏មានអីត្រូវអន់ដែរគ្រាន់ថាអ្នករស់ស៊ីខ្លួនឯងនឹងស្រាប់ហើយមួយថ្ងៃមួយថ្ងៃវារវល់ប៉ុណ្ណាគ្នារកពេលធ្វើខ្លួនវាបានទេអើបើប្រៀបធៀបជាមួយសង្សារឯងឲ្យវាអន់ជាងមែនប៉ុន្តែយើងអត់ខ្វល់ថាសង្សារឯងនឹងវាស្អាតកម្រិតណាវាស្អាតដល់ឋានសួគ៌ណាឯងប៉ុន្តែឯងត្រូវតែរៀបការជាមួយនឹងកូនសំតែខ្ញុំឯងមិនចាំបាច់រៀបរាប់និយាយជាមួយយើងច្រើនទេឯងមានឃើញអារាយអត់អារាយណាប្រពន្ធវាយើងជានេះរៀបចំទុកដាក់ឲ្យឯងឯងក៏ដឹងស្រាប់ដែរវាស្រឡាញ់សង្សារវាសង្ងប់ហើយឯងមិនដឹងទេនៅផ្ទះជាមួយគ្នាប៉ុន្តែឥឡូវវាការជាមួយគ្នាឃើញវាស្រឡាញ់គ្នាដល់កម្រិតណាអត់ហ่ะណែរាល់ថ្ងៃហ្នឹងអ្នកណានៅជាមួយអ្នកណាចិត្តជាងគឺគេស្រឡាញ់អ្នកហ្នឹងខ្លាំងហើយម៉េចឯងចង់បានប្រពន្ធឯងចង់ការតែឯងរឹងរូសអញ្ចឹងណែឯងរឹងឯងកាត់តាមប្អូនឯងហ่ะឯងធ្វើបងគេច្រឡឹកចឹងម៉េចតែម៉ែអើបងមិនចង់ល្អឯងទៅចូលក្នុងផ្ទះដោកអាវទៅស្បែកតឹងណែនភ្លឺបរិលោតាមបែបធម្មជាតិអូគូលែនទឹករ៉ែធម្មជាតិសម្រាប់សុខភាពអ្នកនិងមនុស្សជាទីស្រឡាញ់របស់អ្នកមនុស្សស្រីរងមមតាំងតែធ្វើជាគំរូបង្ហាញភាពបងឆ្លើយមើលបងនៅតែដងសង្សារចាស់ទៀតមែនមួយឆ្នាំនេះបងដែរភ្លេចនាងទេបងតើមើលអង្គឲ្យគេកាន់រួយហើយតើឈប់សិនកុំតាទៅបងនិយាយគ្នាច្បាស់លាស់ជាមួយខ្ញុំសិនបងនៅតែតង់មួយនាងរហូតមែនគ្រប់ពេលទាំងអស់គឺបងជាអ្នកចាប់ដើមម៉េចនៅក្បែរប្រពន្ធនឹងសង្សារចាស់មែនកុំយករឿងហ្នឹងមកនិយាយកន្លែងលក់ដូរបងឆ្លើយមើលបើបងស្រឡាញ់ខ្ញុំមែនបងឆ្លើយមើលបងនៅស្រឡាញ់នាងមែនអត់មែនទេបងនៅតែស្រឡាញ់នាងនិយាយស្អីឯងនិយាយស្រឡាញ់ស្រឡាញ់ស្រឡាញ់ស្អីគេហ่าអរាយគឺអត់អីម៉ែគឺពួកយើងនិយាយគ្នាយកកូនហ្នឹងគឺបងរាយគាត់ចង់បានកូនស្រីហើយខ្ញុំចង់បានកូនប្រុសបងមុនហ្នឹងម៉ែច្បាស់ហើយថាពួកឯងនិយាយរឿងហ្នឹងអរាយវាគ្មានស្អីលាក់បាំងជាមួយឯងហ្នឹងឯងម៉ែគឺពួកយើងនិយាយរឿងនេះមែនណាម៉ែអត់មានអីលាក់បាំងមួយម៉ែឯងគឺមែនឯងម៉ែក្រៃម៉ែឲ្យខ្ញុំចង់យកកូនឆ្នាំហ្នឹងទៅអត់អាបងឯងនិយាយរឿងហ្នឹងគឺល្អហើយណែម៉ែថាគួរតែយកកូនប្រុសទៅព្រោះកូនប្រុសច្បងវាល្អណាស់ប
តែបើសិនជាមិនបានកូនប្រុសច្បងបានកូនស្រីក៏មិនអីដែរយ៉ាងណាវាជាកូនយើងហើយចាំម៉ែណ້ອຍតោះទៅមើលតោជាមួយម៉ែមកម៉ែអឺខ្ញុំគិតថាថ្ងៃនេះម៉ែហត់ហើយម៉ែមិនបាច់ទៅមើលតោខ្ញុំនិយាយអ្នកចរចាវិញម៉ែអើយវាគ្មានស្អីទៅហត់ទេម៉ែចាស់ម៉ែដឹងច្រើនជាងឯងចាំម៉ែមកមើលមកមើលនេះវាមានច្រើនដុំហើយឥឡូវបាត់មកដុំហ្នឹងអធិយាសោកមានណាគេដោលុយអត់អត់ទេចៃអត់ទេខ្ញុំអង្គុយចាំនឹងរហូតដល់ចៃមានអើបើគ្មានតែរីវ៉ាន់តអញ្ចឹងរឿងមួយក៏រ៉ាវាយកតារ៉ាវាមិនដែរយកហើយបើវាយកក៏វាប្រាប់មុនណាមានតែ2អ្នកហ្នឹងឯងដែលវាយកមិនមកហើយកណាត់ហើយឈប់ឈប់លៀមណាឈប់លៀមអារៀលហើយឈប់លៀមហើយយកលុយ40000ហ្នឹងតាណាហើយប្រាប់អញព្រាមថាយកលុយហ្នឹងតាណាអើយម៉ែអត់ចេះកុំមកគេនោះឈឺអូយអូយគេហើយប្រាប់អញព្រាមថាយកលុយ40000ហ្នឹងហើយយកទៅណាមុននឹងអញសម្លាប់អាចារ្យអារៀលខ្ញុំអត់បានយកទេមិញបាយចោតខ្ញុំហើយអត់បានយកហ៎បើហើយអត់បានយកណាយកហើយយកលុយហ្នឹងតាណាខ្ញុំអត់បានយកទេហើយយកលុយហ្នឹងតាណាហ៎អើយម៉ែចេះចោតខ្ញុំហ្នឹងចោតហើយអាល្ងងតែហើយនៅវាមានកាមេរ៉ាសុវត្ថិភាពអញឆែកកាមេរ៉ាសុវត្ថិភាពហើយហើយគឺអញឃើញហើយនឹងនិយាយឡើយថាអញចោលហើយនឹងហ៎អាណាយោអូយយអញយកលុយនឹងស្រិតស្អីហ៎អូយខ្ញុំយកចាយអស់ហើយចាយចាយស្អីហើយទិញស្អីហើយទៅនាំអញទៅកន្លែងដែរអញទៅដោយកលុយមកវិញលើឈឺឈឺចាំខ្ញុំនាំទៅខ្ញុំនាំទៅអូយឥឡូវហែងសន្យានាំអញទៅដោយកលុយនឹងមកវិញណាបាទបាទហែងសន្យាណាថ្ងៃនាំអញទៅណាអារៀមកតាមអញហែងមកតាមអញហែងเดี๋ยวนะที่เจ้าเลือดที่เจ้าเลือดตั้ง
lên đi ba. Ở lên đi ba. Chắp bạc phía ơi. Chắp bạc phía dân ơi. Chắp bạc phía. Lên đi, lên chắp bạc phía dân á. Ê. Ôi tai tai, hai hai mê. Ôi. Mình mong Ariel. Chắp dân lên bảo dân. Ai lôi sai thầm mơn để con dương dơ mà ai hành nó nè nè. Tao dơ mà lươn lôi... Ai lươn lăng. Lôi cái mỉ nhưng mà đăng ấy. Dì ấy chả là đăng tiết à. Con anh dơ lôi sai thầm mơn dơ mà ai hành nha. Hay là chả là đăng à. Hả? Hả? Mày hành mày. Tao dơ ai lươn á. Ôi đăng ấy đăng ấy. Chả lương châu ở dơ ai. À ai lươn lăng. Hay thật thế. Hay tao là ngon bái nà. Rìa lại con mình ngon có bị ca này. Này Minh Lôi, sao thầm phê mơ nè? Hãy cho mà phê mơ tiết à nà. Khánh nhà riêng cho mà ai hãy sai thầm mơ nè. Hả? Mà phê mơ tiết à nà. Hãy prap anh phê liên thái cho mà phê mơ tiết à nà. Muốn rằng anh prap ở anh. Hả? Hãy dân tà nà, cứ say. Cứ ngay. Cứ nhóm cho tên khửng phê nhau hay. Vì này cho mà áo nhóm ấy. Vì cho ba khửng phê lên. Chẳng nhóm phơ tan tổ vi ấy. Ban. Anh chắc tốt thầm mà phê mơ tiết năng anh ở xa rơ của ban đây. Tại chắc bị ngay năng tư á. Anh chốc tự vẹ vẹ vân cho môi năng con rồi bảo anh lừa. Hay anh cũng kết hạ anh bảo phơ mình đang thả anh cũng phong tự thơ tay loạt ngay năng á. Anh đang hãy thơ ấy cho ba khăn á nạp hà. Hãy chốc tự tơ cho môi bia. Ta, ta thế à. Nè, môi năng anh dễ say hả? Anh dễ say. Nhưng mình dễ. Anh chỉ thấy ta thế à. Hành. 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 Hả? Hành chỉ tay. Mình dễ do. Chấp bé con cho một con ăn tia này. Thêm to lưng lưng á, chấp bé to. Đây, collagen สบายตึงแน่นหรือบ่รโลตามแบบธรรมชาติโอคูเลนตักอะไรธรรมชาติสําหรับสุขภาพเนี่ยนังมนุษย์ที่ที่สรลังของเนี่ยมนุษย์ใสรงมวมตั้งแต่ถือที่คุมรู้บังหันทีตวชื่อมาอุ้ยชื่อไม่ปานจะไอ้กบารังมั้ยฮะไม่ปานไอ้กบารังมั้ยยังห้ามไอ้ทั่วไสไอ้ทั่วนั่งจังฮะเนี่ยแต่กบารังมันสิญมเด้គឺម៉ែនឹងអីខ្ញុំប្រាប់ម៉ាណយដងទៀតខ្ញុំអត់ចង់ធ្វើប៉ែតអីគេហ្នឹងឯងខ្ញុំចង់សម្រេចក្តីសម័យរបស់ខ្ញុំបិទមាត់របស់ឯងភ្លាមណាសម្រេចក្តីសម័យឈួនលាប់ស្អីឯងអ្ហាយើងប្រាប់ឯងឲ្យធ្វើស្អីឯងធ្វើហ្នឹងទៅឯងលឺយើងប្រាប់អត់ហ៎ខ្ញុំមិនរៀនខ្ញុំមិនរៀនតាមម៉ែឯងមិនរៀនណាឯងមិនរៀនណាឯងទៅរៀនម៉ែម៉ែឯងមកលេងយ៉ាងណាលេងយ៉ាងឯងអានស្អីហ៎យើងសួរតាឯងអរិយតាចូលបន្ទប់មកតាទៅខ្ញុំអត់ចូលថ្ងៃហ្នឹងយ៉ាងហើយណាក៏និយាយឲ្យដឹងគ្នាដែរខ្ញុំមិនចង់ធ្វើប៉ែរស្័យគេហ្នឹងទេខ្ញុំចង់ខ្លាចជាតន្ត្រីកខ្ញុំគាត់ដើរតាមក្តីសម័យខ្លួនឯងទៅឯងត្រូវតែរៀនឯងត្រូវតែរៀនតាមអីដែលយើងប្រាប់ឯងមានបាក់គ្រាប់ផ្លេចមើលបងឯងតែពីរនេះអត់ហាយើងឲ្យធ្វើស្័យគឺយើងធ្វើហ្នឹងមិនក្បាលរឹងចែកដល់ចែកឯងទេហើយឯងកុំសមាសម័យឲ្យសោះណាកុំសមាសម័យថាយើងបណ្ដោយឯងធ្វើអីតាមក្តីសម័យខ្លួនឯងឲ្យសោះណាម៉ែចាត់ចែងបានជីវិតពីអ្នកបងរ៉ានិងបងរ៉ាយឯងជីវិតខ្ញុំខ្ញុំមិនព្រមដាច់ខាតខ្ញុំមានកូនដៃរបស់ខ្ញុំតើខ្ញុំមិនដូចបងរ៉ាឯងបងរ៉ាស្រឡាញ់តែមានធ្វើសុខចិត្តធ្វើតាមម៉ែ
បងដាយក៏ដូចគ្នាស្រឡាញ់សង្សារខ្លួនឯងស្ទើរលេបតែចុះក្រោយមកព្រមតាម៉ែមករៀបការប្រពន្ធតែម៉ែចាត់ចែងឲ្យខ្ញុំខកពីពីអ្នកគាត់ខ្ញុំមិនព្រមតាម៉ែអាកូនជំងឺយើងបែកអីไปเด้อไปเด้อจึ๊บๆไปกูมันพร้อมเด้อไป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 ไសំណាងហើយដែលពីរនាក់ឯងមិនក្បាលរឹងដូចវាបើសិនជាឯងទាំងពីរនាក់ក្បាលរឹងដូចវាយើងនិយាយអីមិនស្ដាប់ហ៎យើងនេះប្រកាសជាដាច់ខ្យល់តាំងទ្រង់ស្លាប់ខាងនេះបានហើយទៅនាំគ្នាទៅងូតទឹកមកភួរទៅมันนั่งจะไปชื่อประมาณนาทีThank you.
mà lướt à, cái này chanh mà lướt à riêng. Tha mình mà lướt đi tao nà hả? Anh ta bỏ băng cái nè nà riêng á. Tôi bỏ băng con ai nha, chanh mà lướt à riêng. Chớ lôi dương mà lướt à riêng anh ta nà. Anh cứ sống lên chứ anh mà lướt à riêng. Nhưng tao đã rõ lôi dương. Vì do lôi dương ta lẽ này nà. Riêng à riêng lại, ngày ai tập ban cái nè nè hai. Hai, hai là riêng lại. Hai, hai. Lôi mái khi nhóm chạy sân, khi nhóm chọc nơi chiều môi mái tiệt hơi. Khi nhóm tự đa tam cách đây xong máy khuôn ai. Khi nhóm chọn khai chiếc đần trái co là bây là bàn bê ná. Chăm khi nhóm ai lôi mái con nâng đọc. Ariel, à con chừng rai, hãy chạm mơ tại dương từ rau hành khơi nhá, hãy. Ariel! Ní á, mà đau con đau của cô nhớ hết vậy. À đi à, em cho bảo cho tay nè. Ngò bà, em tốt tốt nè. Hay nơi khi nơi là buồn phèm nè. Nơi mấy ta, nó đây này nè. Vì á tốt mèn, tay bị thua ca nghe dân chọc chày. Rưu mỗi cả anh trong tao bánh. Tao bánh cho ta ta. Tớ, em tao bánh nè. Bám cả đá phá lời, dân thời ta là bầy sân. Bây giờ mau này á, cứ đầm bay cái đây xa mày dương. Tại sao mẹp lôi chai về rồi thằng ai á, cứ chạy ái nha Ariel. À, mẹ này hướng lôi á, cứ anh chỉ nẹ chân của cụ dương á, mình đã khlu đấy bầy. Đừng ai, đừng ai. Tại có ai cái thời chua dương này, ai cái rong dương là bầy. Đừng ai, quản đi gì cho nó luôn bầy. สบายตั้งแมนหรือบริโลกตามแบบทั่วมาจีดโอ้กูเลนตักอะไรทั่วมาจีดสำหรับสกมาลพิบเนี่ยนังมนุษย์จีดที่สระลังกระบอกเนี่ยมนุษย์ใส่รังมวงแต่งแต่ทวีจีกุ้มรู้บังหันทีต Điều này chạy được sạc bóng tiếng này. Bóng lý đã tốt thì là hôn mong mến. Bóng dậy khi nhận được đầy bồn chăng. Mấy bóng thì chẳng nặng nhau mà bằng đai. Tăng bị đẹp ca mau. Cứ
ខ្ញុំព្យាយាមយកចិត្តបងព្យាយាមមិនឲ្យមានកំហុសតែបងនៅក្នុងចិត្តបងដែលមានខ្ញុំអត់មិនបងធ្វើអញ្ចឹងហ៎បានហើយវាដល់ពេលហើយពួកយើងលែងលះគ្នាទៅបងដល់ទៅវាយខំសាចាស់បងអញ្ចឹងលែងគ្នាស្អីហ៎ម៉ែលែងគ្នាម៉េចម៉ែមកល្អហើយខ្ញុំសុំយកនេះដែរម្ដងពួកខ្ញុំមិនលែងលះគ្នាអាយស្វាងទៅអាយឈប់ឈួតណាស់ហ៎អាយឈប់និយាយពីហ្នឹងឲ្យយើងស្រាប់ទេណាចាប់ពីថ្ងៃហ្នឹងតទៅតែខ្ញុំត្រូវការលេងមែនខ្ញុំឈប់ទៅតាមម៉ែខ្ញុំឈប់តាមម៉ែទៀតហើយដាច់ខាតណាគឺអាយមិនអាចលែងលះបានទេអាយនិយាយថាម៉េចមិនម៉េចណាឈប់តាមម៉ាយទៀតហើយ អញ ឈប់តាមម៉ាយទៀតហើយ កណ្ដាលជីវិតខ្ញុំហ៎ខ្ញុំតាមម៉ាយរហូតម៉ាយឲ្យខ្ញុំធ្វើអីក៏ខ្ញុំធ្វើតាមដែរម៉ាយឲ្យខ្ញុំកាប្រពន្ធចោលសង្សារខ្ញុំក៏ខ្ញុំធ្វើតាមម៉ាយទៀតតាមម៉ាយមានដៃសួរចិត្តខ្ញុំហ៎តើខ្ញុំចង់បានអីខ្លះខ្ញុំហ៎គួរតែហ៊ានដូចអរិយអារិយហ៊ានក្រោកតបណាស់អីតែខ្ញុំបងមានទេខ្ញុំមិនហ៊ានតបបានទេបងរបស់អញមានតែឯងបាក់កាចាស់ហើយហ្នឹងឯងចង់ធ្វើដូចបងអញដែរមែនណាឯងឈប់ហ៎ឯងឈប់យកពីហ្នឹងយកមកនិយាយយើងស្ដាប់លឺទៀតណាហើយបើសិនជាឯងឯងនៅតែចង់លែងលះគ្នាឯងក៏មិននៅធ្វើជាកូនយើងទៀតណាខ្ញុំឈប់តាមម៉ាយទៀតហើយខ្ញុំនឹងលែងលះគ្នាជាមួយឡើយខ្ញុំនឹងទៅដល់សង្សារខ្ញុំគេមិនដឹងថាចោលខ្ញុំទេគេនៅតែស្រឡាញ់ខ្ញុំទៀតបោះបោកចោលខ្ញុំឯងម្ដងនេះខ្ញុំធ្វើតាមម៉ាយទៀតហើយអញមានសិទ្ធិខកខោខ្ញុំទៀតហើយយើងមានសិទ្ធិយើងជាម៉ែឯងយើងបង្កើតក្បាលឯងមកប៉ុណ្ណឹងយើងត្រូវតែមានសិទ្ធិដាច់ខាតគឺឯងមិនអាចលែងលះគ្នាជាដាច់ខាតហើយបើសិនជាឯងរឹងតឹងឯងនៅតែចង់លែងលះឯងមិនចាំបាច់នៅធ្វើជាកូនយើងតទៅទៀតទេយើងជាម៉ែឯងយើងមានសិទ្ធិសម្រេចលើឯងណាអរាយម៉ែជាអ្នកបង្ខំខ្ញុំហ្នឹងខ្ញុំធ្វើតាមចិត្តខ្លួនឯងខ្ញុំឈប់តាមម៉ែទៀតហើយអរាយចុះពីអរាយអរាយចុះអរាយម៉ែមានរឿងអីទេម៉ែហើយវាណយំម៉ែគឺអរាយអរាយវាខ្លោចចូលហើយនិយាយស្អីវាមិនចេះគិតទេកូនអាយមិនចាំបាច់ខ្វល់ពីវាទេកូនអើយកូនកុំយំអីណាទោះបីជាយ៉ាងណាក៏ម៉ែមិនអោយកូនលេងគ្នាស្រាប់ទៅហើយកូនកុំគិតច្រើនពេកប្រាតោះទៅតាមម៉ែម៉ែទៅតាមរកអារ៉ៃត្រឡប់ផ្ទះវិញវាហ្នឹងគឺធ្វើឲ្យម៉ែនេះចាំងទ្រូងស្លាប់ហើយវាធ្វើស្អីវាមិនចេះគិតទេម៉ាអរ៉ៃអរ៉ៃវាឈួតហើយវាចង់លែងប្រពន្ធវាទៅរកសង្សារវាវិញតែឯងហាមណាអរ៉ាឯងហាមកាត់តាមវាឲ្យសោះឯងជាកូនបងឯងកុំធ្វើឲ្យយើងខូចចិត្តខកចិត្តឲ្យសារតែឯងឲ្យសោះហើយអាពីរនាក់ហ្នឹងវាកាត់ច្រាក់ទៅរកគ្នាវាអស់ហើយក្បាលរឹងក៏ក្បាលរឹងតមាត់យើងក៏តមាត់យើងអើយជាភាសាគឺអារៀលហ្នឹងថ្មងឯងអានឹងមេរោគមេរោគថ្មងឯងចាំមើលតែឯងរកឯងឃើញចាំមើលឯងងប់ថ្មងឯងឯង
ម៉ែតែខ្ញុំមានរឿងចង់និយាយជាមួយម៉ែបន្តិចអារ៉ាហៃហៃជួយរកលែងចុះឡានលឿននោះនោះអារៀអារៀរករកលែងចុះឡានលឿនលឿនអែបអែបឡានអែបឡានចុះឡានអារៀអារៀហៃហៃចាំមើលហៃហៃហៃចាំមើលហៃហៃលឿនលឿនលឿនម៉ាយគេបានតែបងរ៉ែសុំបីតែរឿងហៀបការក៏គាត់ត្រូវធ្វើតាមអីដែរខ្ញុំមិនមែនបងរ៉ាណាបងរ៉ាក៏ចង់ងងក៏ងងខ្លួនឯងទៅបើឯងមិនស្ដាប់យើងណាឯងកុំធ្វើជាកូនយើងទៀតហើយឯងកុំចូលផ្ទះយើងទៀតណាអាកូនចង្រៃឯងចាំមើលឯងចាំមើលហើយចុះអារ៉ាយវាត្រឡប់មកផ្ទះវិញនៅអត់ទេម៉ាយអូយអានេះវាវាចង់ឲ្យយើងជេរកំតិចវាទាំងព្រឹកឯងមើលទៅឆាប់បាត់ស្វាបហើយអូយកុំឲ្យកុំឲ្យហេម៉ាក់ម៉ែយើងទៅយកឲ្យឯងពីអង្កលអ่ะទោះបីជាយើងមិនម៉ាយមែនតែយើងមិនដែលមានប្រវត្តិដើរយកប្រៃគេទេណាអារ៉ៃឆាប់ត្រឡប់ទៅវិញជាមួយយើងខ្ញុំទៅយ៉ាងណាពួកយើងក៏តឡែងលះគ្នាខ្ញុំមិននៅជាមួយមនុស្សដែលខ្ញុំស្រឡាញ់ហើយប្រដៅបាយកថាប្រកាសរីមកចាំឲ្យខ្លួនអូ